កញ្ចក់តាប់កញ្ចក់តាប់ Mirror Mirror on the wall ណែកញ្ចក់តាប់មិនមិនចោលអញទៅទីទីចឹងធំកាចម្លេះឲ្យវាល្មមកាចខ្លះហើយមួយថ្ងៃប្រុងហៅប្រហែលដងអើបើយើងមានការងារត្រូវសួរមិនឲ្យយើងហៅសួរទៅសំណួរដដែលមិនសំណួរចង់សួរមួយជីវិតមែនកុំតវ៉ាច្រើនពេកឆាប់ឆ្លើយយើង Mirror Mirror on the wall តើអ្នកណាស្អាតជាងគេលើពិភពលោកនេះអ្នកដែលស្អាតជាងគេលើពិភពលោកនេះគឺមិនមែនឯងហើយគេមិនមែនយើងហើយរាល់ថ្ងៃនឹងអត់ដឹងមុខខ្លួនឯងល្មីទេយើងសួរម្ដងទៀតMirror Mirror on the wall តើអ្នកណាគេស្អាតជាងគេលើពិភពលោកនេះសំណួរដដែលអត់ចង់ឆ្លើយអើយើងដូរសំណួរក៏បានដែរកញ្ចក់តើតើអ្នកណាអាក្រក់ជាងគេលើពិភពលោកនេះគឺឯងបើប៉ុណ្ណឹងសោះចេះកុហកចេះកុហកអេស្អប់ណាស់អ្នកចេះកុហកហ្នឹងហេតុភ័យបានវាយយើងបែកមកពីឯងចេះកុហកយើងអត់បានកុហកទេມັນកុហកល្មិចយើងសួរថាអ្នកណាគេអាក្រក់ជាងគេលើពិភពលោកអើយើងថាឯងនឹងມັນកុហកនេះកុំប្រកែករឿងអត់ប្រយោជន៍ពេកថ្ងៃគិតទៅសួរអ្នកណាស្អាតជាងគេលើពិភពលោកទោះបីជាយើងឆ្លើយថាឯងស្អាតជាងគេក៏មុខឯងនៅតដែលទោះបីជាយើងឆ្លើយថាឯងអាក្រក់ជាងគេក៏មុខឯងនៅតដែលវាអត់ប្រែប្រួលទេអើមុខនៅតដែលប៉ុន្តែអារម្មណ៍វាប្រែប្រួលថ្ងៃក្រោយបើហៅយើងមកសួរទៅសំណួរអត់ប្រយោជន៍ចឹងបាច់ហៅទេអើបាច់អារម្មណ៍ទេយើងមិនហៅឯងទៀតទេយើងនឹងទិញកញ្ចក់ថ្មីស្អាតឡើង Mirror Mirror on the wall Mirror on the wall is coming ពីម្ដង2 ដង4 3ដង6 4ដង8 5ដង10គេហៅកញ្ចក់ទឹកហៅមកសួរពីសម្រស់ហើយឯងហៅយើងមកសួរមេលេខអើធ្វើអ្វីដែលមានប្រយោជន៍នេកាឆេតឆាឡាកាអេប៉បប៉រ៉ប៉ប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 ប៉អើមកបេលេខជាការ៉េស្មើអាការ៉េបូក2 AB បូក B ការ៉េក្រៃពីបងអូនមិនស្នេហ៍នាងណាអូនស្នេហ៍តែជីវ៉ាសងសាអូនអើធ្វើជាកញ្ចក់ទឹកអញ្ចឹងអត់មានប្រយោជន៍មីរ៉ាមីរ៉ាអនដវលអ្នកណាស្អាតជាងគេលើពិភពលោកមិនចង់សាងបាបហើយថៃបានមិនចង់សាងបាបមិនចង់កុហកឯងហើយចាំបាននិយាយការប៉ិតខ្លាចឯងវាយបែកឥឡូវជិតក្បល់រឿងអស់ហ្នឹងយើងមកដឹងពីរឿងមានប្រយោជន៍វិញយើងសួរពីចំណេះដឹងទូទៅគេថាពេលវេលាដើរទៅមុខលឿនណាស់ចាស់អ្វីដែលដើរលឿនជាងពេលវេលាលុយដើរលឿនជាងពេលវេលាថៃបានលុយដើរលឿនជាងពេលវេលាហើយហើយមើលពេលវេលាដើរមិនទាន់ដល់គ្រប់មួយខែផងអាលុយសម្រាប់ចាយមួយខែហ្នឹងទៅអស់អាលីងសំហេតុផងកញ្ចក់ទឹកចាប់បើសិនជាយើងចង់មានគូតើយើងគួរតែធ្វើបែបណាអូនបាច់ប្រឹងធ្វើបែបណាឬក៏កែប្រែខ្លួនទៅតាមអ្នកណាទេធ្វើខ្លួនឲ្យដូចតែ profile Facebook ខ្លួនឯងទៅបានណាជារឿងដែលពិបាកធ្វើកញ្ចក់ទឹកតើយើងគួរតែយកប្តីបែបណាបែបណាក៏យកទៅឲ្យតែគេយកឯងកញ្ចក់ទឹកបើយើងចង់ខ្លាយទៅជាអ្នកមានតើយើងគួរធ្វើបែបម៉េចតើឯងរាល់ថ្ងៃហ្នឹងខ្លាយទៅជាអ្នកមានហើយតើខ្លាយទៅជាអ្នកមានអីលុយចាយមិនដែរគ្រប់យើងអត់កុហកទេឯងគឺជាអ្នកមានពិតប្រាកដមានខ្លាញ់រុំបេះដូងមានជំងឺឈឺសន្លាក់មានបញ្ហាយប់ឡើងបបាក់ដេកនិងព្រឹកឡើងបបាក់ក្រោកគ្រប់ចំណុចនេះសតបបាក់ទទួលយកឥឡូវសំណួរចុងក្រោយមីរ៉ឺ on the wall ក្នុងនាមជានារីបើយើងចង់បានអ្នកយល់ចិត្តតើអ្នកណាស្រឡាញ់យល់ចិត្តយើងជាងគេស៊ីស៊ីនោះអីហើយថៃបានស៊ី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 កាន់តែស្រឡាញ់នារីស៊ីស៊ីតជាក់ក៏ស្រឡាញ់នារីស៊ីស៊ីក្រហមក៏រឹតតែស្រឡាញ់នារីទៀតស៊ីស៊ីផ្ដល់ឲ្យនារីនៅការប្រើប្រាស់ដ៏មានសុវត្ថិភាពផាសុកភាពនិងគុណភាពដ៏ល្អគួរជាទីគាប់ចិត្តនារីសម័យថ្មីចូលចិត្តប្រើ CC ពីព្រោះ CC កាន់តែស្រឡាញ់នារីអ្វីដែលពិសេសនោះអ្នកទាំងអស់គ្នា CC គឺមានពីជម្រើសសម្រាប់បងប្អូននារីទាំងអស់គ្នាសម្រាប់បងប្អូននារីដែលចូលចិត្តប្រើធម្មតាប្រើ CC ក្រហមបើចូលចិត្តប្រើបែបត្រជាក់ប្រើ CC ត្រជាក់ចូលចិត្តប្រើសម្លៃអនាម័យប្រភេទស្ដើងត្រូវតែជ្រើសរើសប្រើ CC សម្លៃអនាម័យ CC ស្ដើងមិនរមូលជក់ទឹកបានច្រើនទ្វេដងមានគែមសង្កត់សងខាងដែលជាផលិតផលទាន់សម័យថ្មីសម្លៃអនាម័យ CC មានពីរប្រភេទគឺប្រភេទធម្មតានិងប្រភេទត្រជាសំឡេងអនាម័យ CC កាន់តែស្រឡាញ់នារី